Bonជាទីស្រឡាញ់នៅពេលយើងឃើញ banner ដ៏ធំនេះដែលយើងបានរៀបចំយើងនឹកឃើញជីវិតព្រះសាគមមុន COVID-19 ក៏មកយើងភ្ជាប់ជាមួយរឿង COVID-19 ជានិច្ចមានតែលោកលីដែលពាក្យម៉ាក់និងខ្ញុំដែលពាក្យម៉ាក់ប៉ុន្តែរូបផ្សេងគឺរូបមុន COVID-19 ដោយសារជួនកាលកាត់ចងចាំរបស់យើងខ្លីបន្តិចទោះជាចេះនឹកឃើញប៉ុន្មានខែកន្លងមកនៅថ្ងៃទី20ខែកុម្ភៈយើងនៅក្នុងបន្ទប់នឹងដើម្បីធ្វើជំហានទី2នៅពេលយើងទទួលដំណឹងថាមានកូវីដដែលកំពុងផ្ទុះនៅក្នុងសហគមន៍ទោះជានៅពេលនោះយើងបានធ្វើសង្កេតពិធីជំហានទី2និងឲ្យបងប្អូនទៅតាមព្រះវិហារព្រះសាគមវិញចាប់រហូតដល់ថ្ងៃនេះដែលយើងពុពេញដោយអំណរសប្បាយដោយសារយើងជាឱកាសដើម្បីបាក់សន្និបាតព្រះសាគមកាតូលិក2021-2022នៅមណ្ឌលសកម្មភាពភ្នំពេញថ្មីដែលយើងទទួលអនុញ្ញាតសប្តាហ៍នៅទីក្រុងភ្នំពេញជួបគ្នាជា50នាក់ដូចជាថ្ងៃនេះដូចខ្ញុំបានបង្ហាញជាមហាគ្រួសារនៃព្រះសាគមដែលកំពុងជួបគ្នាដើម្បីអីដើម្បីធ្វើដំណើរជាមួយគ្នាហើយនៅក្នុងនេះយើងឃើញបើសិនបើបងប្អូនមើលរូបនីមួយហើយរកឃើញមណ្ឌលសកម្មភាពនីមួយសកម្មភាពការិយាល័យនីមួយកន្លែងដែលយើងមាននៅក្នុងភូមិពាបពេជ្របពេជ្ជតាទេវវិជ្ជារាយមណ្ឌលនិស្សិតនេះជាជីវិតរបស់យើងនឹងយើងដឹងជីវិតរបស់តែបន្តយើងជាមហាគ្រួសារតែមួយនៅក្នុងព្រះសាគមនិងនេះជាឱកាសមួយដើម្បីចូលរួមនិងដើម្បីជាមួយព្រះសាគមសកលដោយសារភូមិភាគភ្នំពេញមិនមែនភូមិភាគឯកោយើងនៅជាមួយបាត់ដំបងនៅជាមួយកំពង់ចាមនិងព្រះសាគមកាតូលិកកម្ពុជាមិនមែនព្រះសាគមឯកោនៅជាមួយប្រទេសឡាវនិងព្រះសាគមកម្ពុជាឡាវមិនមែនឯកោនៅក្នុង FABC ដែលជាសមាគមលោកអភិបាលនៅក្នុងទ្វីបអាស៊ីនិងទ្វីបអាស៊ីមិនមែនឯកោដោយសារយើងនៅក្នុងទ្វីបទាំង5ដែលមានព្រះសាគមកាតូលិកនិងព្រះសាគមកាតូលិកទាំងមូលបានមានគ្រូកងវិលដ៏សាបរោគឺសម្ដេចប៉ាប Francisco ដែលយើងឃើញនៅលើដែលពីអតីតមុនបានបាក់ឲ្យព្រះសាគមទាំងអស់ដំណើររួមជាមួយគ្នានៅក្នុងពិភពលោកមែននៅក្នុងតាមតំបងមែននិងនៅតាមព្រះសាគមភូមិភាគនីមួយដូចជាព្រះសាគមតូចរបស់យើងផ្ទាល់នីមួយដែរធ្វើដំណើរជាមួយគ្នាដើម្បីអីនេះជាចំណុចមួយដែលយើងឃើញដើម្បីអីដើម្បីប្រកាសដំណឹងល្អនេះជាបេសកកម្មដែលយើងជាគ្រីស្ទបរិស័ទបានទទួលពីយើងថ្ងៃទទួលពិធីជុំទឹកយើងដឹងហើយយើងជាបូជាចារ្យយើងជាព្រះមហាក្សត្រយើងជាភាការីទូនីតិរបស់យើងគឺអធិដ្ឋានទូនីតិរបស់យើងគឺបម្រើនិងទូនីតិរបស់យើងគឺថ្លែងដំណឹងល្អរបស់ព្រះជាម្ចាស់ដើម្បីឲ្យមនុស្សស្ដាប់ឮហេតុនេះហើយថ្ងៃនេះនៅពេលយើងជួបគ្នាយើងនឹកឃើញបេសកកម្មរបស់យើងគឺប្រកាសដំណឹងល្អអំពីព្រះយេស៊ូវគ្រីស្ទដែលណែនាំឲ្យអីឲ្យយើងទទួលជីវិតអស់កលជានិច្ចពិតមែនបងប្អូនជាទីស្រឡាញ់ព្រះសហគមន៍របស់យើងមិនជាសមាគមមួយអង្គការមួយដែលសម្ដែងធម៌មេត្តាករុណាតែប៉ុណ្ណឹងព្រះសហគមន៍របស់យើងរស់នៅក្នុងព្រះយេស៊ូវគ្រីស្ទក្នុងព្រះជាម្ចាស់ដែលណែនាំឲ្យយើងទទួលអំណោយដ៏សំខាន់បំផុតសម្រាប់យើងទាំងអស់គ្នាគឺជំនឿនិងជំនឿដែលណែនាំឲ្យយើងទទួលជីវិតអស់កលជានិច្ចហេតុនេះហើយពីមួយថ្ងៃទៅមួយថ្ងៃហើយជាពិសេសនៅក្នុងរដូវ COVID-19 នេះដែលយើងបានយកចិត្តទុកដាក់ធ្វើសង្ឃៈដែលយើងបានយកចិត្តទុកដាក់ចែកអំណោយនិងបង្ហាញធម៌មេត្តាករុណាដល់បងប្អូនរបស់យើងដែលកំពុងរងទុក្ខលំបាកនេះជាផ្លែនៃជំនឿរបស់យើងប្រសិនបើយើងតែចែកអំណោយប្រសិនបើយើងតែបង្ហាញធម៌មេត្តាករុណាដោយផ្លេចភពរបស់យើងលែងជាព្រះសហគមន៍កាតូលិកទោះជាបងប្អូនជាទីស្រឡាញ់ខ្ញុំជឿថា
ពេលវេលាដែលយើងកំពុងបើកដើម្បីធ្វើដំណើររួមជាមួយគ្នាជាពេលវេលាជាមួយដើម្បីយើងអធិដ្ឋានទូលងវព្រះជាម្ចាស់អោព្រះបិតាអើយសូមប្រទានជំនឿរឹងមាំសូមប្រទានជំនឿរឹងមាំឲ្យខ្ញុំឲ្យព្រះសាគុំរបស់យើងខ្ញុំដើម្បីឲ្យយើងទាំងអស់គ្នាអាចធ្វើដំណើររួមជាមួយគ្នានិងឲ្យយើងរកឃើញអត្តន័យនៃជីវិតរបស់យើងនិងអត្តន័យនៃជីវិតរបស់យើងមើលឃើញនៅក្នុងគោលដៅគឺអីប្រកាសដំណឹងល្អដើម្បីឲ្យសេចក្តីសង្ឃឹមដើម្បីឲ្យជីវិតរបស់ព្រះជាម្ចាស់ទៅនៅក្នុងគ្រប់ទីកន្លែងដែលយើងនៅសពថ្ងៃណែណាត្រូវប្រកាសដំណឹងល្អតែជាលោកអភិបាលតែប៉ុណ្ណឹងតែជាលោកឪពុកតែប៉ុណ្ណឹងតែជាបងប្អូនបងស្រីតែប៉ុណ្ណឹងនេះមិនមែនព្រះសហគមន៍យើងបានឃើញ logo ដែលមាននៅក្រុមព្រះរាជការនៅក្រុមពន្លឺនៃព្រះវិញ្ញាណបរិសុទ្ធនៃព្រះយេស៊ូវដែលមានព្រះជន្មរឡើងវិញយើងឃើញប្រជារាស្ត្ររបស់ព្រះអង្គដែលកំពុងធ្វើដំណើរកូនក្មេងយុវជនយុវនារីមីងអ៊ីពូលោកតាលោកយាយអ្នកពិការបងស្រីបងប្អូនលោកឪពុកនិងលោកអភិបាលយើងជាក្រុមគ្រួសារតែមួយដែលធ្វើដំណើរជាមួយគ្នាហើយធ្វើដំណើរជាមួយគ្នាមានន័យយ៉ាងម៉េចនៅក្នុងអំណរសប្បាយក្តីនៅក្នុងទុក្ខលំបាកក្តីព្រោះមិញខ្ញុំបានណែនាំឲ្យក្រុមយើងគិតអំពីអំណរសប្បាយសិនដោយសំណរសប្បាយណែនាំឲ្យយើងមានកម្លាំងណែនាំឲ្យមានសេចក្តីសង្ឃឹមព្រោះស្បើយើងចេះតែមើលឧបសគ្គយើងធ្លាក់ទឹកចិត្តហើយពេលយើងធ្លាក់ទឹកចិត្តយើងអត់ដឹងធ្វើដូចម្ដេចដើម្បីទៅមុខដូច្នេះថ្ងៃនេះខ្ញុំមកចាប់ផ្ដើមរីកតើអំណរសប្បាយរបស់យើងជាអីខ្លះទោះបី COVID-19 ក៏ដោយក៏យើងបានឃើញហើយខ្ញុំបានស្ដាប់ក្រុមនីមួយបានថាទោះបីយើងមាន COVID-19 ទោះបីយើងមានព្រំដែនយ៉ាងច្រើនប៉ុន្តែយើងបានឃើញព្រះសាគុំរបស់យើងមានជីវិតដោយសារអីដោយសារព្រះជាម្ចាស់ដោយសារព្រះវិញ្ញាណបរិសុទ្ធជំរុញយើងឲ្យយើងពុពេញដោយសេចក្តីក្លាហាននិងកម្លាំងកាយកម្លាំងចិត្តហើយនេះហើយសម្រាប់យើងថ្ងៃនេះឲ្យយើងនឹកឃើញយើងទាំងអស់គ្នាយើងជាគ្រីស្ទូតមានន័យថាយើងទាំងអស់គ្នាពីកូនក្មេងដល់តូចរហូតដល់លោកតាបបេចិត្តបបេជីតាលោកឪពុកលោកអភិបាលគ្រប់ការិយាល័យនៅក្នុងភូមិភាគភ្នំពេញយើងជាទូតរបស់ព្រះគ្រីស្ទដើម្បីឲ្យយើងរួមគ្នាធ្វើដំណើរបំពេញគោលដៅរបស់យើងគឺប្រកាសដំណឹងល្អនឹងដើម្បីប្រកាសដំណឹងល្អនេះយើងត្រូវការមានមេជ្ឈបាយដូច្នេះមេជ្ឈបាយរបស់យើងឃើញនៅនេះឲ្យយើងការពារតែរក្សាភាពតែមួយអង្គតែមួយធ្លងតែមួយយើងមិនមែនគ្រួសារដែលបាក់បែកគ្នាយើងមិនមែនគ្រួសារដែលចេះតែច្រណែនគ្នាគាត់មានអំណាចគាត់មានកម្លាំងខ្ញុំអត់មានគាត់មានឋានៈខ្ញុំអត់មានគាត់ចេះខ្ញុំអត់ចេះយើងប្រៀបធៀបមហាគ្រោះថ្នាក់ផ្ទុយទៅវិញយើងដឹងថានៅក្នុងគ្រួសារម្នាក់មានទូនាទីម្នាក់មានកម្លាំងម្នាក់ត្រូវតែចូលរួមមើលគ្រួសារមួយដែលមានឪពុកដែលមានម្ដាយមើលគ្រួសារមួយដែលមានកូនឪពុកគឺឪពុកម្ដាយគឺម្ដាយកូនគឺកូនតាគឺតានឹងរួមគ្នាជាគ្រួសារមួយដែលធ្វើដំណើរនៅក្នុងសេចក្តីសុខសាន្តព្រោះស្បើម្ដាយធ្វើជំនួសឪពុកព្រោះស្បើឪពុកធ្វើជំនួសកូនព្រោះស្បើកូនធ្វើជំនួសលោកតាមហាកញ្ញាញ៉ាញ់អត់ទៅមុខទេគ្រួសារមួយជាគ្រួសារពុពេញដោយសេចក្តីសុខនៅពេលយើងចេះសហគ្នានៅក្នុងសេចក្តីស្រឡាញ់ប៉ុន្តែដើម្បីថែរក្សាធ្លងតែមួយភាពតែមួយយើងត្រូវការធ្វើដូចម្ដេចយើងត្រូវតែភ្ជាប់ជាមួយព្រះជាម្ចាស់បងប្អូនជាទីស្រឡាញ់អត់មានផ្លូវពីរទេខ្ញុំឮមានគេថាអូសពថ្ងៃនៅក្នុងទីក្រុងភ្នំពេញគ្រីស្ទបរិស័ទលែងរវីរវល់ជាមួយសាសនាដោយសារគេរវីរវល់ជាមួយ COVID-19 ដូច្នេះលោកអភិបាលរឿងសាសនាឥឡូវនេះមិនសំខាន់ទេទុកឲ្យគេរវីរវល់នៅ COVID-19 របស់គេខ្ញុំឮពាក្យហ្នឹងបងប្អូនជាទីស្រឡាញ់ពាក្យនេះយើងមិនអាចទទួលទេសម្រាប់យើងដែលជាបូជីចាសម្រាប់យើងដែលជាអ្នកដឹកនាំព្រះសហគមន៍សម្រាប់យើងដែលជាគ្រីស្ទបរិស័ទផ្ទុយទៅវិញនៅក្នុងពេលវេលា COVID-19 ឲ្យសាសនាឲ្យទំនាក់ទំនងជាមួយព្រះជាម្ចាស់រីកចម្រើននៅក្នុងខ្លួនរបស់យើងមើលទៅបើសិនបើយើងឈឺ COVID-19
et pour ça ben yung dol dom nakal chong kroi do sa mui thai ko ma pay pham ne slap dai et nous pour ça ben yung ban chol tum nek tum nong chi mui pre chim cha o hai yung no sol chi peng ei ana ku tro bo yung tona et ana ku tro bo yung no chi mui pre chim cha no pel yung min bon pon robo yung del min chung ngu covid prambun ben yung rok kom lang pinamo đâm bay lật tục chết kê đâm bay thưa đâm na chú mũi kê thay em tiết nó không khai pram nó pel bát bật chỉ không phnom pen đôi niệm chum nu robo yung đôi niệm sẽ cái đây sờ lang del yon tutul pi pre chim cha pre sa kum pum pi phnom pen ban mul kom lang chú mũi encore carita đâm bay oi chui pon man poan krusa pon man mön krusa ba dochne ti oi yon feban đôi sa yung rovi rovol nung kai ka robo prechim. Yo men monopi. No pel covid o prambun pel min tuklumba yung chaul prechim cha. No pel yung min omno sabai klakla yung no keun prechim cha. Om pun jeti solain. Yung min plau te mui den bei terek sa tlong te mui piep piep knie ku yung tvedot medei den bei pchoap chimui prechim cha tianit. Chouap chimui prechim cha do is da premien do wisot bon plus yung. Yon fedot medei d'un bay roux ne clon pressa cum soptrai. Yon fedot medei d'un bay bombra bompon a etiet nan trani compi d'alien ban snap pre yesu pre piek chbahna clon chom nom ne croal kni ba bien mene chong fe meke traut fe tir tiseko roboke krup knirsen de bot monu mok knon pipo plokni men d'un bay oike bombra loklai lok mok bombra kewin prom tiang botir chivet d'un bay oi monolog totul ka son kru mel ohai na kroni mel tiang eriabot roboyeung chinek bombra kolda roboyeung ku totul ka son kru pi pre Yesu cryptoal tunyeti roboyeung ku nai noa moi bompon a etiet chol na kron kom rumka nei ka son kru do chet kani na knon eke piep knie, tlong te mui, krusa te mui, yung tvedom na rum chi mui knie, den bei proka dom nung la a, doi deng ta atmin mene, del min set deik lo, atmin mene, del min set ankui ang rung. Do che sera piung te okni, atmin set ni. Yemin min set to ti mono kchel, mono asakam, ptui te win, ne kron pi kai kan mukni, ki man chung, presa ku mui ni mui ne kron mondol ni mui, kare alai ni mui, ankar ni mui, staban ni mui ne kron pumpie, bo pechita, bo chicha ni mui, kat chi mui presa hakum, ne kron somnu tiang bei, somnu ti mui, ta kiom tvedot medei kiom, tvedot medei den bei rum tvedom na chi mui kni, neng proka dom neng la a. Como yung kat tutau, kat on pi kiom to alsen. Como yung kat on pi ke, kat on pi kiom. Neng kroima, yung kat rum kni, ta yung cho rum doit medei den bei proka dom neng la a. Rum kni, yung chub upesa ekla, omno sabay ekla. Neng nihai, rum kni, neng ptoal kluen pong, ta yung tvedot medei den bei kai robiep, kai chet komnet, kai robiep del yung prokat om neng la a, den bei o yung to dol kol da robo yung, o prebong tu robo prechim cha, yung chol no krong krup visai, nei tivet robo yung ti procham. Bon po ti Israel complet. Yung ti Chris Borisat, yung ti upe ko nei ka son kru. Do sa yung ti nek samachet nei presa hakum. Neng presa hakum ti a kesanya nei prekri no le pain deni e yung te oknia yung ti upe ko nei ka son kru. Yung te ok. To sepel yung picharna maplet yung yolta pesakakam robo yung tomna. Pesakakam robo yung orchana. Do sa yung ti upe ko nei ka son kru. Hait ni hai yemenai angkui leng yemenai ta tiamulsen, do s'appelle velier kutreni. Traisek kupel hai. Kutreni. C'est bon pour tiesi solain, yung atitan, tout long vo prechim cha, d'un bay o yung, ne klon presa hakum,
យើងចែករក្សាជំនឿរបស់យើងយ៉ាងរឹងមាំយើងយកចិត្តទុកដាក់បង្ហាញធម៌មេត្តាករុណាគ្រប់ពេលវេលានិងយើងធ្វើដំណើរនៅក្នុងព្រះយេស៊ូវគ្រីស្ទដោយពុពេញដោយសេចក្តីសង្ឃឹមជានិច្ចសូមព្រះវិញ្ញាណដ៏វិសុទ្ធបំភ្លឺយើងគ្រប់ពេលវេលាដើម្បីឲ្យព្រះសាគមរបស់យើងធ្វើដំណើររួមជាមួយគ្នានៅក្នុងភូមិភាគភ្នំពេញនៅក្នុងប្រទេសកម្ពុជានៅក្នុងទ្វីបអាស៊ីនៅក្នុងពិភពលោកដោយដឹងថាព្រះយេស៊ូវគ្រីស្ទជាព្រះសិរសាដែលដឹកនាំយើងគ្រប់ពេលវេលាអាមែន